កម្ពុជានិងមហាយកជនបានចុះហត្ថលេខាលើពិធីសារស្ដីពីលក្ខណ្ឌតម្រូវភੂកបអនាម័យសម្រាប់ការនាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនសេវាគុំព្រះមតវិលមកកាន់នេតិបរមានជាតិនឹងអន្តរជាតិថ្មីថ្មីនេះបាយងតាមការជួបផ្សាយរបស់ទូតរដ្ឋទូតកម្ពុជាតតកោបានឲ្យដឹងនៅពេលមុននេះថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយអគ្គរដ្ឋបាលគួយបាជិន បានចោះហត្ថលេខាលើពិធីសារស្តីពីលក្ខណ្ឌតម្រូវភੂកអនាម័យសម្រាប់ការនាំចិញ្ចប្លែកដងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនកាលពីថ្ងៃទី15ខែកញ្ញាកន្លងតនេះនេះតាមការគូបញ្ជាាពីលោកជំទាវអឹមរាជនាអនុរដ្ឋលេខាធិការនឹងជាណែនាំពាកក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023នេះ បតាខ្ញុំលោកជំទាវแนะនាំពាក្យនៅពេលសម្រាប់បានពិធីសារនេះហើយកម្ពុជាត្រូវធ្វើការជាមួយប្រជាកសិករធ្វើដូចយ៉ាងណាឲ្យពួកគាត់ដាំដុះផ្លែដូងស្របទៅតាមស្តង់ដារអនាម័យនិងភੂកអនាម័យកំណត់ដោយរដ្ឋាភិបាលកុយចិនទន្ទឹមគ្នានេះដែរអគ្គបាននាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចាប់ផ្ដើមជួលដំណឹងដល់មកចាស់ចំការដូងសហគមន៍ កសិកម្មដងក្រអូបនឹងមាចាកកាយឆ្នៃនឹងវេចខ្ចប់ផ្លែដងស្រស់ដែលមានបំណងផលិតនឹងកាយឆ្នៃវេចខ្ចប់ផ្លែដងស្រស់ទៅកាន់ទីផ្សារប្រទេសចិនសូមរុះរាន់ដាក់ពាកស្នើសុំចំពោះបញ្ជីចាំការនៅរោងចក្រកាយឆ្នៃនឹងវេចខ្ចប់ផ្លែដងស្រស់សម្រាប់នាំចេញទៅកាន់ប្រទេសចិនអគ្គនាយកដ្ឋានកសិកម្មនឹងនឹងຈັດបណ្ឌិតីចុះវិតម្លៃស្របតាមនីតិវិធី បច្ច័យកទេដូចមានចែងនៅក្នុងពិធីសារមុននឹងបញ្ជូនបញ្ជីឈ្មោះចំការនឹងរងចាក់កាយឆ្នៃវេកខ្ចប់ផ្លែដូងស្រស់ទៅកាន់ភ ieck ីចិននៅដើមខែធ្នូឆ្នាំ2023ខាងមុខនេះដើម្បីភ ieck ីចិនពិនិត្យនឹងវិតាម្លៃបញ្ចប់មុននឹងឈានដល់ការនាំចេញផ្លែដូងជាផ្លូវការសូមបញ្ជាក់ជូនផងថាគិតត្រឹមឆ្នាំ2022នៅប្រទេសកម្ពុជាសត្វថ្ងៃមានផ្ទៃដីដាំដុះដំណាំដូងចំនួន 17000 hectares ក្នុងនោះផ្ទៃដីប្រមូលផលមានចំនួន14000 hectares ចំណាយទិន្នផលសរុបនៅក្នុងឆ្នាំ2022នៅទូទាំងប្រទេសមានសរុបចំនួន248000 tons អញ្ចឹងបងប្អូនណាបាទបើសិនជានាំចិញ្ចឹមទៅប្រទេសជិតបានគឺអាចនិយាយបានថារដ្ឋតាល្អបានរដ្ឋតាល្អនិយាយនោះទៅការនាំចិញ្ចឹមធ្វើមួយឲ្យបានច្រើនជាងការនាំចូលនោះគឺល្អបាននោះគឺល្អ តាកតុងបានទៅនឹងអត្ថបទបរមានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា